ធម្មតាម៉ាស៊ីនទឹកអស់ក្រវ៉ាត់វាខ្សោយវាធ្លាក់ផ្សែង ធម្មជាតិរបស់ទឹកវាមានអុកស៊ីហ្សែននិងអ៊ីត្រូសែនតោងគ្នាហើយ អញ្ចឹងបងខ្ញុំមានចម្ងល់មួយពាក់ព័ន្ធជាមួយនឹងហ្គាសទឹកហ្នឹងណា បាទ ថាយើងគ្រាន់តែចាក់ទឹកចូលទេតើហេតុអីបានវាបំលែងធម្មពលចេញមកបាន ធម្មជាតិរបស់ទឹកវាមានអុកស៊ីហ្សែននិងអ៊ីត្រូសែនតោងគ្នាហើយ បាទ ណាបាទអញ្ចឹងឧបករណ៍យើងគឺយើងអាចបំបែកយកអ៊ីត្រូសែនហ្នឹងចេញពីទឹកកុំឲ្យតោងគ្នាបាទឲ្យដល់ពេលដែលផ្ដាច់គ្នាបានមកអញ្ចឹងអ៊ីត្រូសែនគឺវាត្រូវបញ្ចេញមកប្រើប្រាស់ជាចំហេះបានណា បាទ បាទហើយអ៊ីដ្រូសែនគឺមានអុកតានខ្ពស់បាទមានអុកតានខ្ពស់អញ្ចឹងអត្ថប្រយោជន៍ច្រើនណាស់សម្រាប់ជាមួយនឹងម៉ាស៊ីនដោយឡែកម៉ាស៊ីនស្រុកខ្មែរយើងគឺសិតតែម៉ាស៊ីនដែលប្រើប្រាស់ជាមួយនឹងសាំងម៉ាស៊ុតឬក៏ហ្គាសណា បាទ ហើយយូរយូរ5ឆ្នាំ10ឆ្នាំ20ឆ្នាំហើយអញ្ចឹងវាខ្សោយហើយបាទភាគច្រើនគឺខ្សោយហើយអញ្ចឹងនៅពេលដែលខ្ញុំឃើញថាម៉ាស៊ីនស្រុកខ្មែរហ្នឹងវាច្រើនអញ្ចឹងយើងអាចយកអ៊ីដ្រូសែនយកទៅលាយបាទន័យថាលាយមួយចំនួនមួយផ្នែកដើម្បីបង្កឲ្យមានអុកតានខ្ពស់នៅក្នុងស៊ីឡាំងណាណា បាទ បាទអញ្ចឹងជួយឲ្យម៉ាស៊ីនយើងហ្នឹងមានកម្លាំងខ្លាំងឡើងវិញបាទម៉ាស៊ីនដែលចាស់ចាស់យើងហ្នឹងណាទៅជុះទៅជុះហ្នឹងណា បាទ មានកម្លាំងខ្លាំងឡើងវិញហើយអ៊ីដ្រូសែនជួយឲ្យខាត់ដុសខាត់លាងខាងក្នុងដែរដូចជាប៊ីស្តុងប៊ូស៊ីហើយស្បុកឃ្មុំអីហ្នឹង ពាក់ព័ន្ធជាមួយនឹងម៉ាស៊ីនចាស់ចាស់ឥឡូវយើងលើកពាក់ព័ន្ធជាមួយនឹងម៉ាស៊ីនយើងថាម៉ាស៊ីនធំឬក៏ម៉ាស៊ីនតូច បាទ ដែលវាអស់ក្រវ៉ាត់ធម្មតាម៉ាស៊ីនទឹកអស់ក្រវ៉ាត់វាខ្សោយវាធ្លាក់ផ្សែងទៅ បាទ បង បាទ អញ្ចឹងសម្រាប់បច្ចេកវិទ្យាហ្គាសទឹកហ្នឹងអាចជួយបានដែរឬក៏អត់ យើងជួយហ្នឹងមិនមែនដល់ថ្នាក់ម៉ាស៊ីនដែលថាឡោកខ្លាំង ដែលថាម៉ាស៊ីនដែលអាចនៅប្រើបានជាមធ្យមណា បាទ បាទគ្រាន់តែធ្លាក់គេហៅធ្លាក់គុណភាព30 40%អីហ្នឹងគឺយើងដាក់ហ្គាសទឹកទៅគឺជួយឲ្យយើងប្រើបានទៀតដោយយើងមិនបាច់ទៅជួសជុលទេយើងអាចពជាពេលប្រើបានទៀត បាទ បាទ អញ្ចឹងសម្រាប់ឡានធំដូចជាប្រភេទឡានយើងហៅថាឡានកុងតឺន័រណា បាទ វាជួយបានម៉ាស៊ីនខ្លាំងឯងបងឬ បាទ ក៏វាអន្សំចៃបានប្រមាណភាគរយដែរ